បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីតែថ្ងៃនេះយើងនឹងសិក្សាទៅលើ grammar ពាក់ព័ន្ធទៅនឹង tense បាទអញ្ចឹងមុននឹងចូលទៅ tense ហ្នឹងយើងត្រូវមើលអំពីចំណងជើងនេះបទពិសោធន៍គឺជាប្រភពនៃចំណេះដឹង The experience is the mother of wisdom បាទអញ្ចឹងបទពិសោធន៍អ្វីក៏ដោយវាបើយើងចាត់ទុកវាជាមេរៀនមួយវាគឺជាល្អសម្រាប់ពួកយើងណាតែកុំឲ្យការបទពិសោធន៍នេះវាខុសដដែលដដែលវាមិនមែនជាចំណេះដឹងវាមិនមែនជាប្រភពនៃចំណេះដឹងទេបាទអញ្ចឹងមិនថាបើយើងខំម្ដងយើងទៅចេះកែប្រែនៅគំនិតអ្វីមួយដើម្បីឲ្យបាននៅចំណេះដឹងរបស់យើងអញ្ចឹងមិនឲ្យវែងឆ្ងាយយើងចូលទៅដល់ ten របស់យើងតែម្ដងអញ្ចឹង ten យើងដឹងទាំងអស់គ្នាថា ten គឺជាអ្វីអញ្ចឹងតើសំណួររបស់យើងថា ten គឺជាអ្វីចែកចេញជាប៉ុន្មានផ្នែកមានផ្នែកអ្វីខ្លះអញ្ចឹងចម្លើយរបស់យើង ten ប្រែថាកាលដែលសំដៅថាជាការរៀនឲ្យស្គាល់អំពីទម្រង់របស់កិរិយាសព្ទដែលសំដៅដល់ហេតុការឬទង្វើផ្សេងផ្សេងថាកើតមានហើយកំពុងកើតមិនទាន់កើតនិងកើតក្នុងពេលខាងមុខកើតហើយចប់ឬមិនទាន់ចប់កើតនៅពេលណាឬកើតពីពេលណាជាដើមលក្ខណៈអញ្ចឹង ten យើងប្រែថាកាលវាចែកចេញអញ្ចឹងគេបែងចែកកាលជា3ផ្នែកធំធំគឺអញ្ចឹងកាលវិញចែកជា3ផ្នែកធំធំមាន present tense គឺបច្ចុប្បន្នកាល past tense អតីតកាលនិង future tense អនាគតកាលអញ្ចឹងហើយសំណួរបន្ទាប់ទៀតថាមានផ្នែកអ្វីខ្លះអញ្ចឹង tense យើងប្រែថាកាលវាបែងចែកជា3ផ្នែកធំធំគឺ present tense past tense និង future tenseអញ្ចឹងក្នុង ten នីមួយនីមួយនេះ ten ទាំង3នេះត្រូវបានបែងចែកជា4ចំណែកតូចតូចទៀតគឺអញ្ចឹង ten នីមួយនីមួយចែកចេញជា4ចំណែកតូចតូចទៀតគឺ present ten present មិនយើងអីគេ present ten ត្រូវបានបែងចែកទៅជា present simple ten អញ្ចឹង present ក្នុងមួយ present tenកាលនៅបច្ចុប្បន្នកាលនឹងយើងចែកចេញជា4ទៀតគឺ present simple tense យើងប្រែថាបច្ចុប្បន្នកាលធម្មតា present continuous tense បច្ចុប្បន្នកាលកំពុងបន្ត present perfect tense បានថាបច្ចុប្បន្នកាលបរិបូរណ៍ហើយនឹង present perfect continuous tense គឺបច្ចុប្បន្នកាលបរិបូរណ៍កំពុងបន្តអញ្ចឹងមួយ present ដូចជាមិញមាន past tense អញ្ចឹងកាលយើងចែកជា3គឺ present tense past tense និង future tense អញ្ចឹងនៅចំណុចនេះយើងក៏មិនមែនអ្វីជាខុសគ្នាទេដូចគ្នាទេអញ្ចឹងយល់ថានៅកន្លែងនេះមាន past simple tense past continuous tense past perfect tense អញ្ចឹងយើងចូលទៅយល់ទាំងអស់គ្នាយើងចូលទៅដឹងទាំងអស់គ្នាបាទអញ្ចឹងនេះគឺជា past អញ្ចឹង past មាន past simple tense អតីតកាលធម្មតា past continuous tense មានតែអតីតកាលកំពុងបន្ត past perfect tense អតីតកាលបរិបូរណ៍ past perfect continuous tense យើងប្រែថាអតីតកាលបរិបូរណ៍កំពុងបន្តមួយទៀតគឺ future tense future
ចឹង future simple tense អនាគតកាលធម្មតា future continuous tense អនាគតកាលកំពុងបន្ត future perfect tense មានតែអនាគតកាលបរិបូរណ៍ perfect tense future perfect continuous tense គឺអនាគតកាលបរិបូរណ៍កំពុងបន្តបាទអញ្ចឹងសម្រាប់ទៅវិជ្ជករបស់យើងដែលជាកលិះដំបូងនេះមិនមានអ្វីជាច្រើនទេគ្រាន់តែខ្ញុំចង់ឲ្យដឹងនៅកាលគេថាអ្វីកាលមានប៉ុន្មាននៅក្នុងភាសាអង់គ្លេសតែគេសួរយើងអត់ដឹងអញ្ចឹងកាលវាមាន12មាន12កាលយើងកាលអីខ្លះយើងរៀបរាប់ប្រាប់គេទៅថា present simple tense present continuous tense present perfect tense present perfect continuous tense ហើយបន្ទាប់មក4រួចហើយមាន past ចែកចេញជា4ទៀតគឺ past simple tense past continuous tense past perfect tense past perfect continuous tense ហើយអញ្ចឹងទៅអឺបន្ទាប់មកមាន future tense future simple tense future continuous tense future perfect tense future perfect continuous tense អញ្ចឹងកាលទាំងអស់វាមាន12អញ្ចឹង tense ចែកចេញជា3កាលធំធំក្នុងកាលនីមួយនីមួយចែកចេញជា4កាលទៀតអញ្ចឹងសរុបទាំងអស់គឺ12កាលប៉ុន្តែនៅក្នុងភាសារបស់យើងកាលមានរហូតដល់19កាលតែកាលដែលយើងប្រើជាប្រចាំថ្ងៃជាទូទៅគឺកាលប្រើតែ12ទេបាទអញ្ចឹងយើងរៀនទៅសិក្សាអំពីកាលនឹង12ហ្នឹងចេះគឺអូខេអញ្ចឹងនេះគឺជាមេរៀនដំបូងដែលខ្ញុំនឹងបង្ហាញអំពីកាលបន្តមកយើងនឹងសិក្សាទៅលើ present simple តែម្ដងអញ្ចឹងយើងសិក្សាពីដំណាក់កាលនេះមួយនេះមួយបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា